First day អ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូម្ហូបអាហាររបស់ Nature Life ថ្ងៃនេះខ្ញុំសូមណែនាំអ្នករាល់គ្នាពីវិធីធ្វើចាហ៊ុយទឹកតៅកូក្លៀនផ្លែសេតាសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ពួកយើងប្រសិនបើអ្នកចូលចិត្តសូមកុំភ្លេចចូល like និង share បន្តផងសូមខឹងថាអ្នករាល់គ្នាតាម page របស់ពួកយើងដើម្បីទទួលបានវីដេអូឃ្លីបថ្មី